លេបសៃខ្ញុំបានលើកសុខក្នុងវិទ្យុថារដូវភ្លៀងនៅក្នុងចាំនេះអាចជំនឿទៅជំនឿធំណាមែនណាហ្នឹងហើយអូឆ្នាំមុនណាភ្លៀងលិចមកភូមិហ្មងណាមែនហើយនេះមកពីអ្នកភូមិយើងមួយចំនួនគាត់ចោលសំរាមពីកាធ្វើឲ្យវាស្ទះលូបន្លាយទឹកវាហូរមិនតាន់អញ្ចឹងបានចលិចភូមិអស់លីងហ្នឹងណាហើយនិយាយដល់រឿងហ្នឹងណាដោយសារតែរឿងលេងទឹកកខ្វក់ហ្នឹងកូនស្រីខ្ញុំមកឈឺចេញលមោះពេញខ្លួនយកទៅប៉ែតអស់លុយមិនថឹកអញ្ចឹងឆ្នាំនេះយើងគួរតែគិតគូរមែនតែនរៀបចំយ៉ាងម៉េចដើម្បីសុខភាពនិងសុខភាពគ្រួសារយើងទាំងអស់គ្នាមែនហើយយើងគួរតែទុកដាក់សម្រាប់ឲ្យបានត្រឹមត្រូវដើម្បីកុំឲ្យវាស្ទះលូបន្លាយហើយទឹកហូរឆ្លងកាត់បានស្រួលតាមប៉ុតអារឿងទាំងអស់ហ្នឹងវាជាការទទួលខុសត្រូវរបស់យើងទាំងអស់គ្នាហ្នឹងហ្នឹងហើយម្យ៉ាងទៀតណាយើងមិនត្រូវឲ្យកូនកូនយើងលេងទឹកកខ្វក់ទាំងអស់ហ្នឹងទេហើយយើងក៏មិនត្រូវយកទឹកហ្នឹងមកផឹកប្រើប្រាស់ឬក៏ដាំស្លយដែរត្រូវរៀបចំជាស្រេចមុនគ្រោះមហន្តរាយ